ូមស្វាគមន៍ប្រិយមិត្តមកកាន់សៀវភៅមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ឋានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្យកិច្ច Guidelines អន្តរជាតិយើងនឹងចាប់ផ្ដើមជាមួយគ្នាជំពូក4របៀបបង្រៀនកូនជំពូក4របៀបបង្រៀនកូនគ្មានអ្វីដែលធ្វើឲ្យខ្ញុំចាប់ចិត្តជាងមនុស្សយើងនោះទេតើអ្នកមានអារម្មណ៍ភ្ញាក់ផ្អើលឬទេនៅពេលឮបែបនេះអ្នកមិនគួរភ្ញាក់ផ្អើលទេពីព្រោះជីវិតគឺនិយាយអំពីមនុស្សទោះជាមនុស្សល្អអាក្រក់ទុយមុយបរិសុទ្ធនិងកាចសាហាវក្តីក៏ពួកគេសុទ្ធតែមានរូបរាងលក្ខណៈនិងមាតទាំងអស់គ្នាជារឿយៗនៅពេលខ្ញុំចំណាយពេលឥតប្រយោជន៍នៅប្រលានយន្តហោះខ្ញុំអង្គុយយ៉ាងស្ងៀមស្ងាត់និងគ្រាន់តែសង្កេតមើលមនុស្សនៅពេលពួកគេរង់ចាំយន្តហោះដែរមនុស្សខ្លះសម្រាកហើយខ្លះទៀតមើលទៅរស់រាយរាក់ទាក់ពិតមែនហើយខ្ញុំសូមសារភាពថាអ្នកខ្លះធ្វើឲ្យខ្ញុំសង្ឃឹមថាគេនឹងមិនអង្គុយលើយន្តហោះក្បែរខ្ញុំទេពីព្រោះពួកគេមើលទៅដូចជាចង់ធ្វើឲ្យគេរកម្មចិត្តអញ្ចឹងបើអ្នកអាចមើលសៀវភៅទាំងអស់នៅក្នុងបណ្ណាល័យរបស់ខ្ញុំត្រួសត្រាសអ្នកនឹងឃើញថាពីធ្នើសៀវភៅជីវប្រវត្តិទៅធ្នើសៀវភៅមួយទៀតនិងសៀវភៅទាំងឡាយនៅលើលោកយើងនេះគ្មានសៀវភៅណាមួយមានជីវប្រវត្តិសង្ខេបច្រើនហើយនិយាយខុសឆ្ងាយពីបុគ្គលិកលក្ខណៈនិងអាកប្បកិរិយាក្នុងព្រះគម្ពីរនោះទេមនុស្សគ្រប់រូបនៅក្នុងព្រះគម្ពីរមិនថាបុរសឬស្ត្រីឡើយរឿងរ៉ាវរបស់គេបានត្រូវកត់ត្រានៅលើទំព័រទាំងឡាយនៃព្រះគម្ពីរដែលបានឆ្លងកាត់ពីមួយសតវត្សទៅមួយសតវត្សរឿងរ៉ាវរបស់មនុស្សជាច្រើនបានប្រាប់យ៉ាងច្បាស់ច្បាស់ពីឪពុកឬពីម្ដាយផ្ទាល់តែម្ដងអ្នកខ្លះជាឪពុកឬជាម្ដាយដ៏ល្អហើយអ្នកខ្លះទៀតមិនល្អទេប៉ុន្តែនេះមិនមែនជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងជំពូកនេះឡើយនៅក្នុងសេចក្តីផ្ដើមនៃសៀវភៅនេះខ្ញុំបាននិយាយថាសៀវភៅនេះនិយាយពីអ្នកដែលជាឪពុកច្រើនជាងនិយាយពីកូនរបស់អ្នកក្នុងនាមជាម្ដាយឬឪពុកអ្នកមានកិច្ចការជាច្រើនដែលត្រូវធ្វើជាមួយនឹងជោគជ័យនៃកូននិងរបៀបដែលគេយល់ឃើញពីជីវិតថាវិជ្ជមានឬអវិជ្ជមានជាងអ្នកផ្សេងទៀតនៅលើលោកយើងនេះផ្ទះរបស់អ្នកជាមជ្ឈដ្ឋានដំបូងនៃអនាគតរបស់កូនអ្នកតើមាននរណាខ្លះមិនធ្លាប់មើលវីដេអូខ្លីតាមទូរទស្សន៍ដែលនិយាយពីមីស៊ីលហៀបនឹងបង្ហោះចូលទៅក្នុងលំហអាកាសកម្មវិធីអេឡិចត្រូនិកដ៏ទំនើបនៃកំជ្រួចដ៏ខ្ពស់នេះមានដំណើរការដោយសារម៉ាស៊ីនដែលមានកម្លាំងដ៏អស្ចារ្យហើយហៀបនឹងបាញ់បង្ហោះនៅក្នុងលំហអាកាសដោយទុកចោលផ្សែងដានយន្តហោះប្រដេញនៅពេលគេបាញ់បង្ហោះមីស៊ីលអ្នកវិទ្យាសាស្ត្រនិងអ្នកបច្ចេកទេសអាចផ្លាស់ប្ដូរគន្លងផ្លូវមីស៊ីលនេះបានគឺប្រៀបដូចជាឪពុកម្ដាយត្រូវធ្វើនៅក្នុងការឈានចូលទៅកាន់ភាពពេញវ័យរបស់កុមារប៉ុន្តែការបាញ់បង្ហោះដំបូងនេះមានសារៈសំខាន់ណាស់ពីព្រោះជាកំណត់ទិសដៅដែលមីស៊ីលត្រូវទៅដូច្នេះការចិញ្ចឹមបីបាច់ដំបូងចំពោះកុមារដែលអ្នកបង្កើតមកលើលោកនេះក៏មានលក្ខណៈប្រហាក់ប្រហែលគ្នាដែរជាច្រើនសតវត្សមុន
ឪពុកម្នាក់មានឈ្មោះថាយូស្វេបានកំណត់ដំណាក់កាលអនាគតរបស់កូនគាត់ដោយប្រកាសជាសាធារណៈថាតែឯអញនិងពួកគ្រួអញយើងទាំងអស់គ្នានឹងគ្រប់ប្រតិបត្តិដល់ព្រះយេហូវ៉ាតែមួយប៉ុណ្ណោះគាត់បានធ្វើការសម្រេចចិត្តចំពោះផ្លូវដែលពួកកូនគាត់នឹងដើរហើយនរណាដែលពួកគេនឹងបម្រើសេចក្តីប្រកាសរបស់គាត់បានឆ្លុះបញ្ចាំងពីឥរិយាបថដែលបង្កប់សេចក្តីថាទោះបើអ្នកដទៃធ្វើអ្វីក៏ដោយក៏យើងនៅតែរស់នៅខុសពីគេពីព្រោះផ្ទះរបស់យើងនឹងសរសើរដំកើងព្រះមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនៅក្នុងវគ្គរបៀបចិញ្ចឹមកូនសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ឋានផលិតសៀវភៅប្រភពប្រាជ្ញានាំជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិចាសូមរំលឹកថាអាចកំបាំងនៃការចិញ្ចឹមបីបាច់កូនដ៏មានជោគជ័យវាមានកិច្ចការតិចតួចទេដែលត្រូវធ្វើជាមួយកូនប៉ុន្តែមានកិច្ចការជាច្រើនវិញដែលត្រូវធ្វើជាមួយឪពុកម្ដាយយើងនឹងជួបគ្នាពេលក្រោយសម្រាប់វគ្គបន្តសូមព្រះប្រទានពរ